ក្រុមតារាវិទូប្រទះឃើញអាចផ្កាយដ៏មានគ្រោះថ្នាក់ខ្លាំងបំផុតដែលបង្កហានិភ័យដល់ផែនដី Gansberg, world-class quality. Gansberg, a real German premium beer. ក្រុមតារាវិទូបានប្រទះឃើញអាចផ្កាយនៅចិត្តផែនដីចំនួន3ដែលត្រូវបានគេហៅថាជាអាចផ្កាយឃាតករសម្រាប់ភពផែនដីឬ Planet Killer ដែលកំពុងលាក់ខ្លួននៅក្នុងពន្លឺព្រះអាទិត្យអាចផ្កាយមួយក្នុងចំណោមអាចផ្កាយទាំង3គឺជាវត្ថុដែលមានគ្រោះថ្នាក់ខ្លាំងបំផុតដែលបង្កហានិភ័យដល់ផែនដីហើយត្រូវបានគេរកឃើញក្នុងរយៈពេល8ឆ្នាំចុងក្រោយនេះ អាចផ្កាយជាក្រុមនេះដែលត្រូវបានគេរកឃើញនៅក្នុងគន្លងនៃភពផែនដីនិងភពសុខប៉ុន្តែពួកវាពិបាកអង្កេតមើលព្រោះពន្លឺព្រះអាទិត្យការពារពួកវាពីការសង្កេតមើលដោយទេលេស្កូបដើម្បីជៀសវាងការចាំងពន្លឺព្រះអាទិត្យក្រុមតារាវិទូបានឆ្លៀតឱកាសដើម្បីធ្វើការអង្កេតពួកវាកំឡុងពេលប្រលប់ ក្រុមអន្តរជាតិមួយបានស៊ើបអង្កេតលើថ្មលំហអាកាសទាំងនេះខណៈកំពុងប្រើប្រាស់កាមេរ៉ាថាមពលងងឹតដែលមានទីតាំងនៅកែវយឹតបួនម៉ែត្រដែលមានឈ្មោះថា Victor M. Blanco ដែលមានទីតាំងនៅមជ្ឈមណ្ឌលអង្កេត Inter-American Observatory ក្នុងប្រទេសឈីលី ការរកឃើញអាចផ្កាយទាំងនេះត្រូវបានចុះផ្សាយនៅក្នុងកាសែត The Astronomical Journal អាចផ្កាយមួយក្នុងចំណោមអាចផ្កាយទាំងអស់មានទទឹង 1.5 គីឡូម៉ែត្រនិងមានកន្លងដែលអាចនាំវាចូលក្នុងផ្លូវរបស់ផែនដីនាពេលអនាគតប៉ុន្តែវាពិបាកសម្រាប់អ្នកវិទ្យាសាស្ត្រក្នុងការដឹងថាតើពេលណាវានឹងធ្វើដំណើរមកប៉ះផែនដីនោះទេ លោក Scott S. Shepard ដែលជាអ្នកដឹកនាំការសិក្សាផ្នែកតារាវិទូនៅមជ្ឈមណ្ឌល Earth and Planet Laboratory នៃវិទ្យាស្ថាន Carnegie សម្រាប់វិទ្យាសាស្ត្រក្នុងទីក្រុង Washington DC បានយល់ថាការស្ទាបស្ទង់ពេលប្រលប់របស់យើងកំពុងរកមើលតំបន់នៅក្នុងគន្លងនៃភពផែនដីនិងភពសុខសម្រាប់អាចផ្កាយនានានិកវិទ្យាសាស្ត្ររូបនេះក៏បានកំណត់ថាអាចផ្កាយអាចឆ្លងកាត់គន្លងផែនដីប៉ុន្តែវាកើតឡើងនៅពេលដែលផែនដីស្ថិតនៅម្ខាងនៃព្រះអាទិត្យ គម្រោងនេះនឹងបន្តរាប់សតវត្សទៅមុខដោយសារអាចផ្កាយទាំងនេះចំណាយពេល5ឆ្នាំដើម្បីបញ្ចប់គម្លងជុំវិញព្រះអាទិត្យ ប៉ុន្តែយូរៗទៅចលនាគន្លងរបស់អាចផ្កាយនឹងកាន់តែស៊ីសង្វាក់គ្នាជាមួយភពផែនដីលោកក៏បានបន្តថាអ្នកវិទ្យាសាស្ត្រមិនដឹងថាគន្លងរបស់អាចផ្កាយនេះមានភាពច្បាស់លាស់គ្រប់គ្រាន់ដើម្បីអះអាងថាវាមានគ្រោះថ្នាក់ប៉ុណ្ណានាពេលអនាគតនោះទេប៉ុន្តែសម្រាប់ពេលនេះអាចផ្កាយទាំងនេះនៅឆ្ងាយពីផែនដីចម្ងាយមួយគីឡូម៉ែត្រឬធំជាងនេះនឹងមានផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់ជីវិតមនុស្ស ធូលីដីនឹងជាតិពុលនឹងពេះពេញបរិយាកាសអស់ជាច្រើនឆ្នាំដែលធ្វើឲ្យភពផែនដីចុះត្រជាក់និងការពារពន្លឺព្រះអាទិត្យមិនឲ្យទៅដល់ផ្ទៃផែនដី Gansberg, world-class quality. Gansberg, a real German premium beer.